បាត់ដំបងទីក្រុងបេតិកភណ្ឌវប្បធម៌និងសិល្បៈដែលរង់ចាំអ្នកមកស្វែងយល់ បាត់ដំបងស៊ីវិល័យខេត្តបាត់ដំបងខេត្តច្បងខាងស្រូវប្រជាទូទៅធ្វើកសិកម្មនៅស្រស់ស្អាត មានទីក្រុងជាច្រើនដែលស្រស់ស្អាតប៉ុន្តែមានទីក្រុងមិនច្រើនទេ ដែលអាចរក្សាបាននូវសម្រស់នៃអតីតកាលគួបផ្សំនឹងការរីកចម្រើននៃបច្ចុប្បន្នក្រុងបាត់ដំបងគឺជាទីក្រុងមួយបែបនោះ ជាទីក្រុងដែលពោរពេញដោយប្រវត្តិសាស្ត្រវប្បធម៌សិល្បៈនិងភាពរាក់ទាក់របស់ប្រជាពលរដ្ឋបាត់ដំបងបានក្លាយជាគោលដៅទេសចរណ៍ដ៏ទាក់ទាញមួយរបស់កម្ពុជា នៅពេលអ្នកឈានចូលដល់ក្រុងបាត់ដំបងរូបភាពដំបូងដែលទាក់ទាញចំណាប់អារម្មណ៍គឺវិមានឯករាជ្យដែលឈរយ៉ាងសង្ហាកណ្ដាលទីក្រុង វិមាននេះមិនត្រឹមតែជានិមិត្តរូបនៃឯករាជ្យជាតិប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាទីកន្លែងដែលភ្ញៀវទេសចរនិយមមកថតរូបនិងគយគន់ទេសភាពជាពិសេសនៅពេលព្រះអាទិត្យលិចដែលពន្លឺពណ៌មាសបញ្ចេញរស្មីយ៉ាងស្រស់ស្អាត ហាត់ប្រាណរាល់ថ្ងៃ មិនឆ្ងាយពីទីនោះអ្នកអាចដើរកម្សាន្តនៅសួនកលាហោមសខេងនិងសួនតេជោសន្តិភាព ដែលមានដើមឈើពណ៌បៃតង ផ្កាសម្រុះពណ៌និងខ្យល់អាកាសបរិសុទ្ធនៅពេលព្រឹក មានប្រជាពលរដ្ឋហាត់ប្រាណនិងដើរកម្សាន្តខណៈពេលល្ងាចសួនទាំងនេះប្រែក្លាយជាកន្លែងជួបជុំរបស់គ្រួសារនិងយុវវ័យដែលបង្កើតបរិយាកាសរស់រវើកនិងកក់ក្ដៅសម្រាប់អ្នកស្រឡាញ់សិល្បៈសួនសិល្បៈគឺជាកន្លែងដែលបង្ហាញអំពីព្រលឹងនៃទីក្រុងបាត់ដំបងរូបសំណាកសិល្បករល្បីៗពីជំនាន់ដើមត្រូវបានរចនាយ៉ាងល្អវិចិត្រ ដែលឆ្លុះបញ្ចាំងអំពីអត្តសញ្ញាណវប្បធម៌និងទេពកោសល្យរបស់វិស្វករខ្មែរដែលធ្វើឲ្យបាត់ដំបងត្រូវបានគេស្គាល់ថាជាទីក្រុងសិល្បៈនៃកម្ពុជា បន្តដំណើរទៅកាន់សួនធ្នង់53ដើម ដែលជាទីកន្លែងមានដើមធ្នង់ធំធំឈរតម្រៀបជាជួរផ្ដល់ម្លប់ដ៏ត្រជាក់និងបរិយាកាសស្ងប់ស្ងាត់ទីនេះជាកន្លែងដ៏ល្អសម្រាប់អង្គុយសម្រាកអានសៀវភៅថតរូបនិងរីករាយជាមួយនឹងខ្យល់អាកាសបរិសុទ្ធ ការធ្វើដំណើរមកកាន់បាត់ដំបងនឹងមិនពេញលេញឡើយប្រសិនបើអ្នកមិនបានចូលទស្សនាផ្ទះបុរាណដែលរក្សាទុកនូវរចនាបថស្ថាបត្យកម្មខ្មែរនិងឥទ្ធិពលសម័យអាណានិគមនិយមបារាំងផ្ទះនីមួយៗមានរឿងរ៉ាវផ្ទាល់ខ្លួនដែលបង្ហាញអំពីការរស់នៅនិងប្រវត្តិនៃគ្រួសារជាច្រើនជំនាន់សម្រាប់អ្នកដែលចង់ស្វែងយល់ពីប្រវត្តិសាស្ត្រនិងអរិយធម៌សារមន្ទីរខេត្តបាត់ដំបងគឺជាកន្លែងដែលមិនគួររំលងនៅទីនេះ អ្នកនឹងបានទស្សនាវត្ថុបុរាណរូបចម្លាក់ឯកសារប្រវត្តិសាស្ត្រនិងសិល្បៈវត្ថុដ៏មានតម្លៃដែលបង្ហាញអំពីភាពរុងរឿងនៃអរិយធម៌ខ្មែរនិងប្រវត្តិដ៏យូរលង់របស់ខេត្តបាត់ដំបងលើសពីនេះបាត់ដំបងក៏ល្បីល្បាញដោយម្ហូបអាហារឆ្ងាញ់ឆ្ងាញ់ផ្លែឈើស្រស់ស្រស់ដែលជាផលិតផលរបស់កសិករនៅក្នុងខេត្តបាត់ដំបងស្នាមញញឹមនិងភាពរួសរាយរាក់ទាក់របស់ប្រជាពលរដ្ឋគឺជាអ្វីដែលធ្វើឲ្យភ្ញៀវទេសចរចងចាំ និងចង់វិលត្រឡប់មកម្ដងទៀតសូមអញ្ជើញមកកាន់ក្រុងបាត់ដំបងដើម្បីស្វែងរកបទពិសោធន៍ថ្មីៗស្គាល់ប្រវត្តិសាស្ត្រដ៏អស្ចារ្យស្វែងយល់ពីវប្បធម៌ដ៏សម្បូរបែបនិងរីករាយជាមួយនឹងទេសភាពដ៏ស្រស់បំព្រងមកម្ដងអ្នកនឹងលង់ស្នេហ៍ទីក្រុងដ៏ស្រស់ស្អាតមួយនេះហើយនឹងចង់ត្រឡប់មកវិញម្ដងទៀតនៅពេលក្រោយ។